សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្រៀនដែលយករឿង In-house Servants មកបង្រៀនin-house servants គឺជាគំនូរជីវចលដល់3របស់ប្រទេសជប៉ុនដែលមានតាំងពីយូរមកហើយ1886ការប្រើពាក្យរបស់វាគឺងាយស្រួលជាការប្រើពាក្យសាមញ្ញៗធម្មតាអញ្ចឹងវាងាយស្រួលសម្រាប់យើងនិយាយឆាប់ចេះនិយាយឥឡូវយើងនឹងមករៀនទាំងអស់គ្នា小丸子去看电影ដំបងគឺ小丸子小玉ហើយនឹង年子កំពុងពិភាក្សាគ្នាអំពីកូនរបស់ប៉ៃហុយដែល小丸子ហើយនឹង小玉កំពុងតែស្ដាយដែលមិនបានទៅមើលកូនភ្លាមនោះមៃហួនក៏មកអួតថាគេបានមើលកូនរបស់ប៉ៃហុយតាំងពីការបញ្ចាំងលើដំបងមៃហួនអួតបន្ថែមថាកូននោះល្អមើលបែបនេះល្អមើលបែបនោះដែល小丸子ហើយនឹង小玉កំពុងតែច្រេងផងស្ដាយផងដំបងយើងមកមើលពាក្យថ្មីថ្មីទាំងអស់គ្នាដើម្បីឲ្យការមើលរបស់សាច់រឿងនេះកាន់តែយល់បន្ថែមទី1មានដូចជាពាក្យខាន់ខាន់សំឡេងទី4យើងត្រូវសង្កត់សំឡេងខ្លាំងដែលបកប្រែថាមើលឧទាហរណ៍ថាមើលកុនមើលសៀវភៅគឺយើងអាចប្រើខាន់ទាំងអស់ឌៀងហៀងទៀងយៀងទៀនសំឡេងទី4យៀងទៀនយៀងទៀនយៀងទៀនយៀងគឺបកប្រែថាកុនឬក៏សារភាពយន្តយៀយៀយៀនឹងបានន័យថាផងដែរឬក៏កអាកមានលេខ8ហ្នឹងគេបកប្រែគេអានថាយៀយៀនឹងគឺសំឡេងទី3យើងចាំថាសំឡេងទី3ខុសពីសំឡេងទី2ត្រង់សំឡេងទី3គឺវារៀងប៉អូសបន្លើងបថយហើយបន្លើងវិញតែបើសំឡេងទី2គឺឡើងដាច់តែម្ដងឧទាហរណ៍បើសិនជាយានសំឡេងទី2គឺយាយាហ្នឹងគឺសំឡេងទី2ពេលសំឡេងទី3យើងយាយាខុសគ្នាតៃបើថានោមឧទាហរណ៍ថាយើងនោមនរណាម្នាក់ទៅធ្វើអីមួយឬក៏យើងកាន់របស់អ្វីមួយទៅឲ្យនរណាម្នាក់ក៏គេប្រើតៃដែរឧទាហរណ៍ក្នុងសាច់រឿងនេះគឺគេនាំណានាម្នាក់ទៅមើលកុនមួយទៀតយើងថាយើងចង់និយាយឧទាហរណ៍ថាថ្ងៃនេះខ្ញុំសុំខ្ចីសិភៅអ្នកឯងសិនអញ្ចឹងពេលព្រឹកចាំជួយយកសិភៅហ្នឹងទៅឲ្យខ្ញុំផងអញ្ចឹងយើងថាយើងប្រើតៃតៃហ្នឹងថានាំយកឬថាកាន់សិភៅហ្នឹងទៅឲ្យខ្ញុំផងអូខេម៉េចម៉េចសំឡេងទី3មានថាស្រស់ស្អាតឬក៏ស្អាតតែពាក្យមួយទៀតគឺផោលៀងផោលៀងក៏ស្អាតដែរស្អាតដូចគ្នាតូតូសំឡេងទី1បកប្រែថាសុទ្ធតែឧទាហរណ៍យើងនិយាយថាគេបបួលយើងទៅឡើងភ្នំហើយមានពួកម៉ាក់ផ្សេងទៀតនៅក្នុងហ្នឹងប្រមាណអ្នកយើងសួរអ្នកដទៃថាអញ្ចឹងអ្នកឯងសុទ្ធតែទៅទាំងអស់គ្នាមែនសុទ្ធតែហ្នឹងគឺតូតូសុទ្ធតែ羡慕羡慕បានន័យថាច្រណែនឬក៏គួរឲ្យច្រណែនតែនៅពេលដែលយើងប្រើ羡慕គឺវាន័យល្អទេតែមានពាក្យមួយពាក្យទៀតគឺច្រណែនដែរប៉ុន្តែក្នុងន័យឈ្នានេះគេអញ្ចឹងពាក្យហ្នឹងគឺជីតុជីតុជីតុហ្នឹងគឺន័យច្រណែនដែរប៉ុន្តែក្នុងន័យច្រណែនឈ្នានេះពេលយើងនិយាយពាក្យហ្នឹងគឺយើងមានន័យថាច្រណែនហ្នឹងឈ្នានេះគេផងអញ្ចឹងការប្រើប្រាស់ពាក្យហ្នឹងគឺត្រូវប្រយ័ត្នអ៊ូអ៊ូបែរថារួមឬក៏ការរួមផៃផៃបកប្រែថាថតឬក៏ថតកុនឬក៏ថតរូបថាអូជួយថតរូបខ្ញុំតិចមើលហ្នឹងក៏ប្រើផៃឬក៏យើង selfie ក៏គេប្រើ pie ដែរកិនសមសម一起一起កិនសមសម一起បានន័យថាបានន័យថាជាមួយនរណាម្នាក់ធ្វើអ្វីមួយឧទាហរណ៍ថាកិន我កិនហ្នឹងគឺជាមួយខ្ញុំធ្វើអី
一起去看电影，一起能就每天也去能到看电影，都没讲就呢，都没讲就每天用 ，OK， 用这样的能。小丸子去看电影。小丸子去看电影。小丸子都没讲。你也看了吗？星期天我家人带我去看的，百汇真是美啊！你也看了吗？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 俺个都没嗨。星期天我家人带我去看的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 。កាលពីថ្ងៃអាទិត្យអ្នកផ្ទះរបស់ខ្ញុំនាំខ្ញុំទៅមើលសិនយីធានថ្ងៃអាទិត្យជារិនអ្នកផ្ទះតៃនាំតៃអូឈឺនាំខ្ញុំទៅខាន់ទៅមើលបាយហ៊ុយ真是美呀百惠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 各界出没的网点什么来真是真是不解美是不是啊啊各个阿明那一代可能接别的没什么如果对这个不解干平凡了哦小丸子百惠的新电影大家都看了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 小丸子เรื่องทำไมรูปบ่百惠เนี่ยต้องเอาคนนี้สดแต่เมื่อหายหายอะไรยังบอกประมาณมวย百惠的新电影新电影คือเรื่องทำไมหรือก่อนทำไมបើយើងដាក់បាយហួយតសិនទៀនយីងបានន័យថារឿងថ្មីរបស់បាយហួយកន្លែងហ្នឹងយើងត្រូវចាំឲ្យតែមានដាក់ឈ្មោះមនុស្សឬក៏សព្វនាមបូកជាមួយនឹងតបូកជាមួយនឹងនាមគឺបកប្រែថារបស់អាហ្នឹងក្នុងវេយ្យាករណ៍យើងនឹងបញ្ជាក់បន្ថែមតាជាអ្នកទាំងអស់គ្នាតូសតៃខានលឹកលឹកហ្នឹងគឺបញ្ជាក់ឲ្យដែលរួចហើយក្នុងវេយ្យាករណ៍យើងនឹងបញ្ជាក់បន្ថែម真好真羡慕我真好真羡慕我真好真羡慕我真好真好不接了 Amen 真羡慕真羡慕不接过这难 Amen 真不接羡慕这难电影开头的那场我拍得很美的电影开头的那场我拍得很美的电影开头的那场舞拍得很美的。电影开头的那场舞拍得很美的。เรื่องก่อนบักบานบงชดรอมนู้ทอดปานสะอาดครั้งนะอะไรยังบอกแปลมวยคายถูบานในท้าบักบานบงเตียนหญิงคายถูบานในท้าเรื่องก่อนบักบานบงหน้าช้างหูหน้าช้างอูบันไดท่าชดรอมมวยนุหน้านั่นคือนุอูนั่นคือรอมไพ่เตะทอดไพ่ทอดขันเหม่ยเตะสะอาดคลังนะขันเหม่ยเตะสะอาดคลังนะ娘子你也去看了吗昨天跟妈妈一起去看的真好啊娘子你也去看了吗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 娘子ឯងក៏បានទៅមើលហើយមែនទេយីក៏ឬក៏ផងដែរខាន់លឺម៉ាមើលរួចហើយលឺម៉ាគឺបានរួចហើយ昨天跟妈妈一起去看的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 កាលពីម្សិលមិញទៅមើលជាមួយគ្នាជាមួយម៉ាក់昨天马上门跟妈妈一起都去买
ពាក្យខ្លែងហ្នឹងគឺកិនហើយម៉ាម៉ានឹងម៉ាក់អ៊ីឈីជាមួយគ្នាឈីខាន់តទៅមើលចឹងហៅអ៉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 ពិតជាល្អមែនឥឡូវនេះយើងបិទភ្នែកហើយយើងមកស្ដាប់ឃ្លីបមិញមិញតែយើងអាចស្ដាប់បានប្រហែល%បើសិនជាយើងស្ដាប់បានទេយើងបកទៅខាងមុខវិញហើយមើលចុះមើលឡើងរហូតដល់យើងអាចស្ដាប់បាន 100% ពេលហ្នឹងពាក្យទាំងអស់ហ្នឹងយើងនឹងចេះបើសិនជាមានសំណួរអត់យល់កន្លែងណាសូមសួរនៅក្នុង comment អរគុណ小丸子去看电影你也看了吗星期天我家人带我去看的百惠真是美啊哦小丸子，百惠的新电影大家都看了，真好，真羡慕啊！电影开头的那场舞拍得很美的。娘子，你也去看了吗？昨天跟妈妈一起去看的，真好啊！